ពិសោភគវាអរហង្គព្រះដ៏មានព្រះភិក្ខទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសិនសត្រូវពោគឺកិលេសព្រមទាំងវាសនាគឺកាយបយោណាវិជ័យបយោសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គណាដឹងនៅយយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គដោយវិជ្ជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវិជ្ជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជ្ជា3និងវិជ្ជា8និងចរណ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាធិគុណរកបុគ្គលណាមួយស្មើគ្មានបរិសធម្មសារថេទ្រង់ព្រះនាមថាបរិសធម្មសារថេព្រោះព្រះអង្គជាអ្នកទូមាននៅបរោះដែលមានឧបនិស្ស័យគួរនឹងទូមានបាសាថាទេវមនុស្សសានាទ្រង់ព្រះនាមថាសាថាទេវមនុស្សសានាព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចហើយញ៉ាំអ្នកដទៃឲ្យត្រាស់ដឹងផងភគវាទ្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភពចាកចោលហើយគឺថាព្រះអង្គមិនប្រឡប់កើតទៀតឡើ